តោកំណាច់អង់គ្លេសគាត់បានកំណត់ត្រា55ឆ្នាំក្រុមជម្រើសជាតិអង់គ្លេសបានយកឈ្នះ 2-0 ទៅលើក្រុមជម្រើសជាតិអាល្លឺម៉ង់នៅក្នុងទឹកដីវីមលីរបស់ខ្លួនដែលនាំឲ្យតោកំណាច់អង់គ្លេសមានឱកាសឈ្ពោះទៅកាន់វគ្គ8ក្រុមចុងក្រោយដោយត្រូវប្រកួតតទល់ជាមួយនឹងក្រុមជម្រើសជាតិអ៊ុយក្រែនលទ្ធផលមិនគួរឲ្យជឿគឺអង់គ្លេសនៅតែមិនអោយក្រុមណាសុតបញ្ចូលទីខ្លួនបាននៅក្នុងពានរង្វាន់យូរ៉ូ2020សាណេពោលគឺពួកគេគឺជាក្រុមតែមួយគត់ដែលឆ្លងមកកាន់វគ្គនេះហើយមិនទាន់របូតក្របាល់ស្ថិតិដ៏ល្អនេះនាំឲ្យក្រុមដែលដឹកនាំដោយលោកហ្គារ៉េតគេក៏បានកំណត់ត្រាខកខានកើតមានរយៈពេល55ឆ្នាំនោះគឺជាការដែលអង់គ្លេសអាចទប់បាល់ clean sheet នៅ4ប្រកួតជាប់គ្នានៅក្នុងព្រឹត្តិការណ៍ទោលខណៈដែលកើតមានឡើងកាលពី World Cup 1966ការប្រកួតដែលមិនអោយរបូតក្របាល់មានដូចជាការប្រកួតឈ្នះ 1-0 ទៅលើក្រូអាត0ស្មើជាមួយនឹង Scotland និងឈ្នះ 1-0 ទៅលើឆេកនៅក្នុងវគ្គចែកពូលរួចបន្តវគ្គ16ក្រុមចុងក្រោយយកឈ្នះអាល្លឺម៉ង់2-0ពូលមរណៈខ្សែទាំងអស់ត្រឹមវគ្គ16ក្រុមចុងក្រោយក្រុមបាល់ទាត់ជម្រើសជាតិអង់គ្លេសបានយកឈ្នះទៅលើអាល្លឺម៉ង់លើកដំបូងនៅក្នុងការប្រកួតវគ្គចាញ់ធ្លាឬ Knock Out Stage នៅក្នុងរយៈពេល55ឆ្នាំចុងក្រោយដោយពួកគេទទួលបានជ័យជម្នះ 2-0 ទៅលើអាល្លឺម៉ង់ក្នុងវគ្គ16ក្រុមចុងក្រោយនៅក្នុងទឹកដីវីមលីដើម្បីឡើងទៅកាន់វគ្គ1/4ផ្ដាច់ព្រាត់នៃពានរង្វាន់ Euro 2020ខ្សែប្រយុទ្ធ Raheem Sterling របស់ Manchester City បានរកក្របាល់បើកឆាកនាំមុខសម្រាប់ក្រុមអង់គ្លេសនៅនាទីទី75ក្រោយទទួលបានបាល់កាត់យ៉ាងល្អដោយខ្សែកាពីសរប្រធានក្រុមហារីកេនបានតែតបញ្ចូលទីគ្រាប់ទី2នៃការប្រកួតនេះនឹងជាគ្រាប់ដំបូងរបស់ខ្លួននៅក្នុងព្រឹត្តិការណ៍យូរ៉ូ2020ក្រោយទទួលបានបាល់កាត់ពីស្លាប់ឆ្វេងបានយ៉ាងល្អរបស់ជេក្រូលីសផតខ្សែកាពីអាល្លឺម៉ង់ទាំងអហើយនេះគឺជាលើកដំបូងហើយដែលអង់គ្លេសបានឈ្នះអាល្លឺម៉ង់នៅក្នុងវគ្គ Knock Out នៃពានរង្វាន់ធំធំចាប់តាំងពីការប្រកួត World Cup ឆ្នាំ1966មកហើយអាល្លឺម៉ង់គឺជាក្រុមចុងក្រោយនៃ Pool F ដែលត្រូវបានគេចាត់ទុកថាគឺជាពូលមរណៈបំផុតព្រោះមានទាំងក្រុមខ្លាំងខ្លាំងជាច្រើននៅក្នុងតំបន់អឺរ៉ុបក្នុងនោះមានដូចជា Hungary បានធ្លាក់នៅក្នុងវគ្គចែកពូល Portugal ដែលជាក្រុមលេខ3ប្រចាំពូលគឺត្រូវបានធ្លាក់ត្រឹមវគ្គ16ក្រុមដោយសារតែក្រុមជម្រើសជាតិ Belgium ងាកទៅកាន់បារាំងវិញគឺធ្លាក់ដោយសារតែក្រុមស្វីសនៅក្នុងវគ្គ16ក្រុមចុងក្រោយដូចគ្នាគ្រូហូឡង់ចោះចេញពីតំណែងលោកហ្វ្រីគីបូអឺបានលាលែងពីតំណែងគ្រូបង្គោលក្រុមបាល់ទាត់ជម្រើសជាតិហូឡង់បន្ទាប់ពីពួកគេត្រូវបានទម្លាក់ចេញត្រឹមវគ្គ16ក្រុមចុងក្រោយនៃពានរង្វាន់យូរ៉ូដោយសារតែក្រុមសាធារណរដ្ឋឆេកលោកឌីបូអឺត្រូវបានតែងតាំងកាលពីខែកញ្ញាឆ្នាំ2020ជំនួសតំណែងរបស់លោករ៉ូណាល់ដូមែនដែលបានចូលទៅកាន់តំណែងជាអ្នកចាត់ការទូទៅក្រុមបាសេឡូណាក្រុមហូឡង់ឈរនៅកំពូលតារាងនៃពូលស៊ីដោយទទួលបានជ័យជំនះ3ប្រកួតនៅក្នុងវគ្គចែកពូលក៏ប៉ុន្តែពួកគេបែរជាបរាជ័យ 2-0 ក្រុមថ្មីជើងរបស់ក្រុមសាធារណរដ្ឋឆេកក្រោយខ្សែកាពីម៉ាធីសឌីឡៃទទួលបានកាតក្រហមហើយត្រូវបានបណ្ដេញចេញពីការប្រកួតគួរបញ្ជាក់ផងថាប៊ូអឺពុំទទួលបានជោគជ័យនៅក្នុងនាមជាគ្រូបង្វឹកនោះទេដោយកន្លងមកលោកមានឱកាសដឹកនាំក្រុម Crystal Palace បាន5ប្រកួតប៉ុណ្ណោះក្នុងរយៈពេល77ថ្ងៃហើយនៅ Inter Milan លោកបានដឹកនាំបាន15ប្រកួតក្នុងរយៈពេល85ថ្ងៃមុនបាត់បង់តំណែងអ្នកគ្រប់គ្រងអាល្លឺម៉ង់ស្រីយំពេញទីលានកុមារីម្នាក់ដែលជាអ្នកគ្រប់គ្រងក្រុមបាល់ទាត់ជម្រើសជាតិអាល្លឺម៉ង់មិនអាចលាក់អារម្មណ៍ពិតរបស់ខ្លួនបានឡើយពេលឃើញប្រទេសរបស់នាងត្រូវបានធ្លាក់ចេញពីពានរង្វាន់យូរ៉ូ2020ក្រោយចាញ់អង់គ្លេស 2-0 នៅក្នុងវគ្គ16ក្រុមចុងក្រោយកាមេរ៉ាបានចាប់បានរូបភាពក្មេងស្រីនោះជាមួយនឹងឪពុករបស់នាងនៅក្នុងនាទីទី 90+2រូបភាពរបស់នាងត្រូវបានចែកចាយយ៉ាងច្រើននៅលើបណ្ដាញសង្គមនិងបង្ហាញភាពអាណិតអាសូរផងដែរមុនចាញ់ក្រុមរបស់លោក Gareth Southgate អាល្លឺម៉ង់មិនដែលបរាជ័យនោះទេនៅក្នុងកីឡដ្ឋានវីមលីក្នុងរយៈពេល39ឆ្នាំមកហើយអ្នកខ្លះថែមទាំងហៅកីឡដ្ឋាននៅក្នុងទីក្រុងឡុងមួយនេះគឺជាទឹកដីរបស់ក្រុមអន្ត្រីដែលថែមទៀតផង Thomas Muller ក៏រងការរិះគន់មិនសមចិត្តផងដែរជាក់ស្ដែងនៅក្នុងនាទីទី82គេមានឱកាសយ៉ាងល្អតែបែរជាទាត់បាល់មិនចូលទៅវិញអ្នកគ្រប់គ្រងមួយចំនួនបានហៅថា Thomas Muller ខ្លែងក្រចប់ការប្រកួតជើងជើងលោតជាគ្រូបង្គោលរបស់ក្រុមជម្រើសជាតិអាល្លឺម៉ង់បានបង្ហាញការខកចិត្តយ៉ាងខ្លាំងហើយថាក្រុមរបស់លោកគួរតែទៅដល់ដំណាក់កាលខ្ពស់ជាងនឹងទីដោយលោកថានៅក្នុងការប្រកួតនេះត្រូវតែចេះក្តាប់យកឱកាសតែគួរឲ្យអាម៉ាស់ដែលទីម៉ូវេណឺនិងធូម៉ាស់មូលឺគឺមិនអាចសម្រេចទីបានវាពិតជាការធ្លាក់យ៉ាងអាក្រក់មើលជាទីបំផុតយ៉ាងណាគ្រូបង្វឹកដែលជឿជាក់ថាកីឡាករវ័យក្មេងនៅក្នុងក្រុមនឹងទទួលបានបទពិសោធន៍ច្រើនបន្ថែមទៀតហើយអាចធ្វើឲ្យបានល្អជាងនេះនៅក្នុងព្រឹត្តិការណ៍ Euro 2024លោកថាពួកគេនឹងមានការបញ្ញាចិត្តខ្ពស់ប្រកបទៅដោយភាពក្លាហាន
Juventus ជួប ជាមួយនឹង អ្នក តំណាង របស់ Ronaldo ហើយ Cristiano Ronaldo អាច នឹង បន្ត អាជីព ជា កីឡាករ បាល់ទាត់ របស់ ខ្លួន ជាមួយ នឹង Juventus ពី រដូវ កាល បាន បន្ថែម ទៀត ប្រធាន ក្រុម ជម្រើស ជាតិ ប៉តិការ រូប នេះ បាន បង្ហាញ អំពី បំណង ចង់ ចាក់ ចេញ ពី ទី ក្រុង Turin ក្នុង រដូវ ក្តៅ នេះ ក៏ ប៉ុន្តែ គេ ពិបាក នៅ ក្នុង ការ ស្វែង រក ក្លឹប ថ្មី ហើយ អាច នឹង បន្ត កិច្ច សន្យា ថ្មី ជាមួយ នឹង ក្លឹប សេះ បង្កង ក្លឹប Real Madrid, Paris និង Manchester United ត្រូវ បាន ផ្សារ ភ្ជាប់ ជាមួយ នឹង ខ្សែ ប្រយុទ្ធ វ័យ 36 ឆ្នាំ ក៏ ប៉ុន្តែ អធិរាជសរ បាន ប្រកាស បដិសេធ ពាក្យ ចចាម អារ៉ាម នេះ ខណៈ ដែល ក្លឹប បៃសាច់ ក្រហម ពុំមាន សកម្មភាព អ្វី ពាក់ព័ន្ធ ទៅ នឹង ការ ចរចា នាំ យក អតីត ម្ចាស់ អូលេ 7 ត្រឡប់ ទៅ កាន់ ទឹកដី Old Trafford វិញ នោះ ទេ PSG យក ចិត្ត ទុក ដាក់ ខ្ពស់ នៅ ក្នុង ការ បញ្ចុះ បញ្ចូល Kylian Mbappé ឲ្យ ចោះ គេ សន្យា ថ្មី ជា ជាង ការ នាំ យក ខ្សែ ប្រយុទ្ធ ចាស់ វសា រូប នេះ ចូល រួម ក្រុម យោង ទៅ តាម ប្រភព 2 ទូរទស្សន៍ ប៉ូទីហ្គាល់ TV1 បាន ឲ្យ ដឹង ថា ភ្នាក់ ងារ របស់ Ronaldo លោក George Mendes បច្ចុប្បន្ន កំពុង ចរចា កុងត្រាក់ ថ្មី ជាមួយ នឹង Juventus ដែល មាន សុពលភាព រហូត ដល់ ឆ្នាំ 2023 យោង ទៅ តាម កិច្ច សន្យា បច្ចុប្បន្ន ម្ចាស់ ពាន រង្វាន់ Ballon d'Or 5 សម័យ កាល អាច លែង ឲ្យ Juventus បាន 1 រដូវ កាល ទៀត ចាប់ពី ផ្លាស់ មក កាន់ ទឹកដី Turin Ronaldo រក គ្រាប់ បាល់ សរុប បាន ចំនួន 101 គ្រាប់ ពី ការ បង្ហាញ ខ្លួន 133 ប្រកួត សម្រាប់ Juventus Tony Kross ចូល និវត្តន៍ ពី ជម្រើស ជាតិ ក្រោយ ធ្លាក់ ពី Euro ខ្សែ បម្រើ របស់ ក្រុម អាល្លឺម៉ង់ Tony Kross ត្រូវ បាន គេ រាយការណ៍ ថា នឹង ប្រកាស ពីការ ចូល និវត្តន៍ ពី ក្រុម ជម្រើស ជាតិ នៅ ក្នុង ពេល ឆាប់ៗ នេះ បន្ទាប់ ពី ប្រកួត ចាញ់ អង់គ្លេស 2-0 បែរ ទៅ តាម សារ ព័ត៌មាន Bild ប្រភព ពី ប្រទេស អាល្លឺម៉ង់ សមាជិក របស់ ក្រុម Real Madrid ខាង លើ គឺ មាន គម្រោង ចង់ ព្យួរ ស្បែក ជើង ពី ក្រុម ជម្រើស ជាតិ ក្រោយ ខុសចិត្ត ធ្លាក់ ត្រឹម វគ្គ 16 ក្រុម ចុង ក្រោយ Tony Kross បច្ចុប្បន្ន មាន វ័យ 31 ឆ្នាំ បង្ហាញ ខ្លួន បាន ចំនួន 106 ប្រកួត ឲ្យ ក្រុម Entry ដែរ បច្ចុប្បន្ន ឈរ លេខ 7 ជា កីឡាករ លេខ ច្រើន ជាង គេ ឲ្យ ជម្រើស ជាតិ អាល្លឺម៉ង់ ការ បង្ហាញ ខ្លួន ឲ្យ ជម្រើស ជាតិ អាល្លឺម៉ង់ Tony Kross រក គ្រាប់ បាល់ បាន 17 គ្រាប់ នឹង ជួយ ឲ្យ ក្រុម មួយ នេះ ឈ្នះ ពាន រង្វាន់ World Cup កាល ពី ឆ្នាំ 2014 នៅ ក្នុង ព្រឹត្តិការណ៍ Euro ឆ្នាំ នេះ អតីត កីឡាករ របស់ ក្រុម Bayern Munich រូប នេះ លេង បាន 4 ប្រកួត ឲ្យ ក្រុម ជម្រើស ជាតិ អាល្លឺម៉ង់ សរុប ការ លេង 360 នាទី ទាត់ បាន 4 ជើង និង មិន ចំ គោល ដៅ សូម្បី តែ 1 ជើង ឡើយ សម្រាប់ ការ ចូល និវត្តន៍ មាន ឬ ក៏ យ៉ាង ណា រង់ចាំ សម័យ ខ្លួន ប្រកាស ជា ផ្លូវ ការ ជា មុន សិន រឿងរ៉ាវ អ៊ុយក្រែន ទម្លាក់ ស៊ុយអែត ពី ពាន យូរ៉ូ នេះ គឺ ជា លើក ដំបូង ហើយ ដែល ក្រុម បាល់ទាត់ ជម្រើស ជាតិ អ៊ុយក្រែន បាន ឡើង ទៅ កាន់ វគ្គ 8 ក្រុម ចុង ក្រោយ នៃ ពាន រង្វាន់ យូរ៉ូ ចាប់ តាំង ពី បាន ចូល មក ដល់ ដំណាក់ កាល Final Round បាន 3 លើក ទាំង ឆ្នាំ 2020 នេះ អ៊ុយក្រែន បាន ចូល រួម ព្រឹត្តិការណ៍ យូរ៉ូ ចំ Final Round នេះ ជា លើក ដំបូង នៅ ក្នុង ឆ្នាំ 2012 ដែល កាល នោះ ពួក គេ គឺ ជា ក្រុម សហ ម្ចាស់ ផ្ទះ ជាមួយ នឹង ក្រុម ប៉ូឡូញ នេះ ពេល នោះ ពួក គេ បាន បញ្ចប់ នៅ ចំណាត់ ថ្នាក់ ទី 3 នៃ Pool D មាន ន័យ ថា ធ្លាក់ ត្រឹម វគ្គ ចែក Pool ដោយ មាន ត្រឹម តែ 3 ពិន្ទុ ពី ការ ឈ្នះ ស៊ុយអែត នៅ ក្នុង ការ ប្រកួតទី 2 របស់ អ៊ុយក្រែន នៅ ក្នុង ឆ្នាំ 2016 ពួក គេ បាន ធ្លាក់ ត្រឹម វគ្គ ចែក Pool និង គ្មាន ពិន្ទុ រាប់ ទាល់ តែ សោះ Pool គឺ ចាញ់ ទាំង 3 លើក ក៏ ប៉ុន្តែ នៅ ក្នុង ការ ចូល រួម លើក ទី 3 នេះ ក្រុម ដែល ដឹក នាំ ដោយ វីរៈ បរៈ អន្ត្រី ស៊ីឈីកូ បាន ឡើង ទៅ វេ 16 ក្រុមចុងក្រោយក្នុងនាមជាក្រុមលេខ 3 ល្អហើយក៏អាចយកឈ្នះទៅលើក្រុមស៊ុយអែត 2 ទៅ 1 នៅក្នុងវគ្គ 16 ក្រុមចុងក្រោយដូច្នេះអ៊ុយក្រែនបានឡើងទៅកាន់វគ្គ 8 ក្រុមចុងក្រោយគឺជាលើកដំបូងនៅក្នុងការប្រកួតជាមួយនឹងស៊ុយអែតនេះផងដែរក្រុមទាំងពីរស្មើគ្នា 1 ទៅ 1 នៅក្នុងម៉ោងធម្មតាជាសំណាងល្អអ៊ុយក្រែនបានរកគ្រាប់បាល់ជ័យជំនះនៅក្នុងនាទីទី 120+1 អ៊ុយក្រែននឹងបន្តប៉ះជាមួយនឹងក្រុមអង់គ្លេសនៅក្នុងវគ្គ 8 ក្រុមចុងក្រោយលើកដំបូងនៅក្នុងថ្ងៃទី 3 ខែកក្កដានាទីក្រុងរ៉ូមប្រទេសអ៊ីតាលីគ្រូអាល្លឺម៉ង់ចាក់ចេញពីជម្រើសជាតិទាំងបរាជ័យបរាជ័យក្រុមធ្វើជើងរបស់ក្រុមជម្រើសជាតិអង់គ្លេសក្នុងលទ្ធផល 2-0 បានក្លាយជាការប្រកួតចុងក្រោយរបស់លោកគ្រូបង្វឹកជូជីងឡូដែលជាគ្រូបង្វឹករបស់ក្រុមជម្រើសជាតិអាល្លឺម៉ង់ហើយលោកជូជីងឡូបានចូលខ្លួនមកដឹកនាំក្រុមជម្រើសជាតិអាល្លឺម៉ង់អស់រយៈពេល15ឆ្នាំមកហើយពលគឺចាប់ពីឆ្នាំ2006មកលោកបានកសាងក្រុមមួយនេះឲ្យខ្លាំងនិងធ្វើឲ្យពួកគេក្លាយរអាជាពិសេសនៅឆ្នាំ2014ដែលលោកបានបំបាក់ក្រុមប្រេស៊ីលនិងលើកពានរង្វាន់ World Cup កាលពីគ្រាណូតែក្រោយៗមកទៀតអាល្លឺម៉ង់ហាក់ដូចជាទុនជ្រៀងបន្តិចចាប់តាំងពីឆ្នាំ2018រហូតដល់គ្រូបង្វឹកវ័យ61ឆ្នាំខាងលើបានសម្រេចចែកផ្លូវជាមួយនឹងសហព័ន្ធបាល់ទាត់អាល្លឺម៉ង់ចាប់តាំងពីមុនព្រឹត្តិការណ៍យូរ៉ូ2020ចាប់ផ្ដើមទៅទៀតដោយគ្រានោះលោកមានលក្ខខណ្ឌចាក់ចេញពីតំណែងក្រោយពីចប់ភារកិច្ចនៅយូរ៉ូនេះតែម្ដងដូច្នេះការជួបជាមួយនឹងអង់គ្លេសគឺជាការដឹកនាំក្រុមជម្រើសជាតិអាល្លឺម៉ង់ចុងក្រោយរបស់លោកលោក Hansi Flick ដែលធ្លាប់ជាគ្រូជំនួយនៅជម្រើសជាតិអាល្លឺម៉ង់នឹងបានចាក់ចេញទៅដឹកនាំក្រុម Bayern Munich បានឈ្នះពានរង្វាន់ជាច្រើននិងចូលខ្លួនមកជំនួសតំណែងរបស់លោកជូជីងឡូវិញសម្រាប់ភារកិច្ចបន្តនៅក្នុងព្រឹត្តិការណ៍ World Cup 2022ក្នុងប្រទេសកាតា
ក្រុមតោកំណាច់អង់គ្លេសបានយកឈ្នះទៅលើអេនទ្រីដេចអាល្លឺម៉ង់ក្នុងលទ្ធផលពី 2-0 ដែលធ្វើបានដោយរ៉ាហ៊ីមស្ទើលីងនិងហារីកេនរកបានម្នាក់មួយគ្រាប់នៅចុងតង់ទី 2ដើម្បីដណ្ដើមបានកៅអីទៅកាន់ជុំបន្ទាប់នៅក្នុងពានរង្វាន់យូរ៉ូ 2 ប៉ុណ្ណោះឯងការប្រកួតឆ្លងកាត់ភាពតានតឹងនៅក្នុងតង់ទី 1លោកសេហ្គេតបានរងនៅការខឹងសម្បារចំពោះការជ្រើសរើសប្រព័ន្ធលេងបីបួនបីក៏ប៉ុន្តែក្រោយចប់ការប្